នោះបងប្អូនអាចកមកអានេះសត្វជៀសបងប្អូនណាសត្វជៀសអានេះខ្ញុំឃើញយូរហើយរូងនេះកាយចូលមកទឹកហើយជិះតាមផ្លូវនេះសត្វអានេះតាំងពីនៅទូចឥឡូវរៀងធំហើយនៅដល់កដាលហ្នឹងមេវិណាដល់ពេលយើងជិះម៉ូតូតាមផ្លូវទៅវាធ្លាក់ខ្សាច់ធ្លាក់អីចូលវានៅកាយដើម្បីវានៅកន្លែងហ្នឹងដដែលវាអត់ទៅណាទេឥឡូវយើងទៅមើលវាបន្តិចមើលវារលចូលក៏រលចេញតែរលចូលមើលទៅនោះអាសាឃើញតែវារលចូលទេនេះនេះបងប្អូនរូងវាល្បីថាសត្វស្កាចូលចិត្តស៊ីពងមាន់ពងទានេះឥឡូវដាក់ពងមាន់ពងទាហើយសាច់មាន់ទៀតនោះកាមេរ៉ាយើងថតចាំថតសកម្មភាពហើយនេះអឺសកម្មភាពយើងនេះយករូបភាពចេញពីកាមេរ៉ាបងប្អូននេះផ្សាយផ្ទាល់គ្រាន់បើដែរមិនដល់កដាលព្រៃនេះហើយនៅមានសេវាអ៊ីនធឺណិតទៀតបងប្អូនណាតែនៅក្នុងកាមេរ៉ានោះបងប្អូននៅក្នុងកាមេរ៉ានោះនេះសេវាបាន2កាំនេះបងប្អូនណាសេវា 4G បាន2កាំហើយថ្មភ្ជាប់100%ខ្ញុំប្រើបាន3ថ្ងៃឯងអស់តែ3%ទេ3ថ្ងៃដោយសារខ្ញុំអត់សូវមើល live នេះកាលណាយើងបើក live ផ្ទាល់គឺថ្មនៅក្នុងកាមេរ៉ានោះចុះច្រើនវាស្រកច្រើនបាទសូមបញ្ជាក់បងប្អូនណាវីដេអូនេះធ្វើឡើងមិនជាការដាក់អន្ទាក់អីទេបងប្អូនណាដើម្បីកំសាន្តនិងចង់ដឹងសត្វតែប៉ុណ្ណោះបងប្អូនហ្នឹងហើយនេះបងប្អូនអឺវាព្រៃជ្រៅបងប្អូនអើយនៅខាងនេះព្រៃជ្រៅមែនទែនឥឡូវយើងដើរទៅរកម៉ូតូយើងបងប្អូនតូយើងនៅខាងមុខហ៎ប្រហែលជា40ម៉ែត្រសារចេះរុកព្រៃបងប្អូនម៉ូតូគ្មានផ្លូវចូលទេគ្រាន់ថាយើងអាចរុកបានតិចតិចម៉ូតូយើងណាហើយយើងត្រូវតែចំណាំបងប្អូនត្រូវតែចំណាំព្រោះផ្លូវអត់មានទេអញ្ចឹងយើងត្រូវចំណាំដើមឈើហើយបងប្អូនធ្លាប់ដើរព្រៃគាត់ចេះចំណាំហើយហើយបងប្អូនខ្លះអត់ធ្លាប់ដើរព្រៃអត់ដឹងអស់ហើយក៏អត់សូវចំណាំដែរអនេះបងប្អូនអាចអឺនេះអាចសัตว์បងប្អូនអត់ដឹងអាចអីទេគ្រីមផ្អែសនោះថងយើងបងប្អូនណាអឺនោះថងខ្មៅបងប្អូននោះថងខ្មៅខ្ញុំបញ្យួរជាការចំណាំផ្លូវបងប្អូនខ្ញុំចងបញ្យួរតាមផ្លូវយើងឲ្យយើងមកហ្នឹងចេះចងបញ្យួរទៅចឹងយើងចំណាំកុំឲ្យថ្ងៃមុនមករកាមេរ៉ាដែរបងប្អូនរតាំងរំឃើញហ្នឹងវិញឡើងចង់កន្លះម៉ោងរំឃើញកាមេរ៉ាបងប្អូនឥឡូវដើរទៅវិញដើរតាមថងយើងដែលយើងចំណាំដោយសារខ្ញុំមកមើលកាមេរ៉ាថ្ងៃនេះគឺវា memory វាអត់ដិតអញ្ចឹងវាអត់ថតបងប្អូនវាថតចូល memory អញ្ចឹងយើងមកពិនិត្យមើលវាអឺសម័យហ្នឹងយើងដាក់អត់មានបានថតសកម្មភាពអីចេញពីកាមេរ៉ាទេបងប្អូនដោយសារ memory វាពេញមិនដឹងវាមិនដឹងថតអត់ជាប់មកឆែកមើលមិញហ្នឹងឥឡូវបងប្អូនមកដល់ហើយម៉ូតូយើងនេះម៉ូតូយើងគ្មានផ្លូវទេបងប្អូនចេះរុកទៅនេះដល់ហើយចេះរុកតិចម៉ូតូហើយហើយម៉ូតូគេថ្មីថ្មីគេតាមនៅតាមផ្លូវឯងនៅតាមតព្រៃម៉ូតូហ្នឹងហើយអរគុណបងប្អូនអឺបើគិតថាវីដេអូនេះល្អសូមជួយ follow ឲ្យមួយផងបងប្អូនណាហ្នឹងហើយជួបគ្នានៅវីដេអូបន្ទាប់ទៀតបាទអរគុណយើងមិនមែនមកដាក់អន្ទាក់ដាក់អីទេបងប្អូនណាសូមបញ្ជាក់ឲ្យគឺយើងមកដើម្បីដាក់កាមេរ៉ាថតសកម្មភាពសត្វតែប៉ុណ្ណោះហ្នឹងហើយអរគុណជួបគ្នាវីដេអូក្រោយបងប្អូន